ឯងនឹងគឺជាពិធីដង្ហែប្របរមអធិបាទដង្ហែប្របរមអធិពតហើយបានយាងចូលត្រឡប់មកវិញបាទក្នុងកម្មវិធីដែលយាងចេញមកនឹងគឺយាងចូលមកនៅខាងក្នុងទ្វារជ័យចេញពីទ្វារជ័យឡើងទៅតាមរបងប្រមរាជវាំងខាងជើងរួចហើយឡើងទៅខាងផ្លូវនរោត្តមឡើងទៅដល់វិមានអាយរាជត្រង់មានអាយរាជនឹងគឺបាំងស្គលនសាបានចូលមកក្នុងវិធីប្រសែនោះដល់កន្លែងនៃកថាមណ្ឌបនៃប្រជាយាល់របស់ព្រះអង្គនៃរូបសំណាក់របស់ព្រះអង្គនេះណាបរមរូបរបស់ព្រះអង្គហ្នឹងណានឹងកន្លែងហ្នឹងក៏ត្រូវធ្វើពិធីបង្សុកុមសាទៀតបាទរួចហើយបានធ្វើពិធីហែហែមកដល់បណៃខាងខែវិមានមិត្តភាពកម្ពុជាយានាមកន្លែងហ្នឹងចុះចុះហើយបានរៀបចំព្រះបរមអធិបានមកតម្កល់នៅទីកន្លែងផ្សេងបានធ្វើពិធីយាងយាងមកប្រថាប់នៅក្នុងនៅមិនតន់ទេបាទធ្វើពិធីដោយថ្មើរជើងសិនបាទបាទធ្វើពិធីថ្មើរជើងពីនេះជាថ្ងៃទី2ថ្ងៃទី2បាទដែលជាថ្ងៃទី11បាទថ្ងៃទី11ស្អែកបាទបាទដល់ឡែកថ្ងៃខាងស្អែកវិញបាទថ្ងៃទី12បាទបាទថ្ងៃទី12ហ្នឹងពលឹមឡើងគឺវេលាម៉ោង7 20វេលាម៉ោង7ហ្នឹងគឺថាត្រូវចាប់ដំណើរការរៀបចំដើម្បីតម្កល់ព្រះអធិព្រះព្រះអង្គដើម្បីត្រូវប្រថាប់នៅនឹងឯនៅបច្ច័យដីបាទនឹងហើយរួចហើយបន្ទាប់មកបានធ្វើពិធីយើងនៅខាងក្រៅនេះនៅវេលាម៉ោង8នឹងមានរាប់បាតប្រសងចំនួន3600អង្គទៀតបាទបាទហើយផុតទៅថ្ងៃត្រង់វេលាម៉ោង11តទៅដល់ម៉ោង3អាហ្នឹងគឺអនុញ្ញាតឲ្យបងប្អូនប្រជារាស្ត្រដើម្បីបានទៅអុជធូបទៅសម្ដែងការគោរពដែលជាបច្ឆាមរណៈចុងក្រោយមែនទេបាទអានឹងកម្មវិធីសង្ខេបសង្ខេបហ្នឹងផ្អែកទៅលើចំណុចនេះដោយអាដាមបានមានប្រសាសន៍ខាងដើមអញ្ចឹងខ្ញុំចាប់អារម្មណ៍រឿងបញ្ហាតួលេខអាដាមដោយសារខ្ញុំសង្កេតឃើញចេះអាដាមបានមានប្រសាសន៍ខាងដើមមិញហ្នឹងរាប់បាតពិធីរាប់បាតព្រឹកមិញខ្ញុំត្រឡប់ទៅក្រោយបន្តិចព្រឹកមិញដោយសារពេលលើវាហួសប្រហែលម៉ោងហើយព្រឹកមិញគឺមានចំនួន3600អង្គអញ្ចឹងហើយដល់ឡៃល្ងាចមិញនេះបាទមានដែលតាមពិធីក្រុងទុករហូតដល់15000អង្គនេះក្នុងពិធីនេះណាតាមផែនការរបស់ក្រុងទុកតែកតិនទៅលើបញ្ហាមូលហេតុបានកំណត់លេខអញ្ចឹងបើយើងបូកដកគុណចៃមកទៅយើងឃើញបូកទៅឃើញ9អញ្ចឹងសិលលេខ9នោះមិនបានដាក់លេខ9ដែលជាចំណុចគោលបាទបាទចំណុចនេះវាយើងក៏ប្រមាថនឹងសន្និដ្ឋានដែរក៏ប៉ុន្តែទាំងអស់គ្នានេះគឺចេះតែមានការជឿជាក់ថាលេខ9ជាលេខខ្ពស់បាទពេលយើងរាប់6ដល់4ខ្ពស់បំផុតនៅខាងក្នុងហ្នឹងដល់ពេលឡើង10វាទៅរឿងមួយទៀតតែខ្មែរយើងមានការជឿលេខ9ហ្នឹងលេខខ្ពស់ហ្នឹងទី1ចំណុចទី2បើយើងពិនិត្យអំពីអ្នកកាន់ពុទ្ធសាសនាអ្នកកាន់ពុទ្ធសាសនាយើងថាយើងអាចដឹងអ្នកដែលចេះធរអេកនិមកឹងសូត្រដឹងហ่ะគឺថាអេកនិមកឹងសັບពេសតាអរតកាធ្វើនិមកឹងរហូតដល់នវៈហ្នឹងគឺ9ណានវៈនិមកឹងគឺថានវៈសតាវាសាអវៈរបស់សត្វនៅលើសកលលោកគ្រប់ចក្រវាលទាំងអស់រត់ទៅឃើញតែ9នេះបាទឃើញតែ9នេះនៃនិយាយពីតែនវៈសត្វតាវាសាអវៈរបស់សត្វទាំងអស់ដែលបានរស់នៅនោះគឺមានតែ9នោះអញ្ចឹងហើយនឹងទី1ទី2អ្នកកាន់ពុទ្ធសាសនានវៈលោកគាត់តរធោបាទ4ផល4ទៅពៀន1គឺជាធោខ្ពស់បំផុតជាធោខ្ពស់បំផុតហើយគឺថាគំនិតអ្វីខ្ពស់ជាងធរ9ហ្នឹងទៀតទេបាទបាទនឹងបានគេថាយកលេខ9ជាលេខដ៏សំខាន់បាទអញ្ចឹងបើខ្ញុំស្ដាប់មិនច្រឡំខ្ញុំសង្ខេបទេដើម្បីឲ្យទូរទស្សន៍ឬជនជាទីគោរពរបស់យើងលោកកណ្ដយល់ច្បាស់ទៀតថាតើលេខ9សិលេខធំអញ្ចឹងហើយនៅក្នុងធរអ្នកវគ្គលោកកុត្រៈធរ9ទៀតមែនទេ79អស់ដោយសារតែផ្ដើមពីចំណុច9ហ្នឹងហើយបានជាគណៈកម្មការរៀបចំបុណ្យនេះគិតគូលេខថ្មីឲ្យចេញលេខ9ចេញ9ចេញលេខខ្ពស់បាទអញ្ចឹងមែនទេអាដាមតែអាចដំណើរការប្រព្រឹត្តទៅយ៉ាងដូចនេះព្រោះយើងទាំងអស់គ្នានៅមានជឿថាលេខ9ចេញលេខល្អចេញលេខខ្ពស់អញ្ចឹងបាទឃើញខ្ញុំត្រឡប់ទៅកាលពី2ម៉ោងមុននេះជាពិធីបាងស្គូលបែបសាសនាពិធីសតតែម្ដងជាពិធីបាងស្គូលបាងស្គូលហើយមានពិធីមួយទៀតដែលជាចំណែកមួយសំខាន់ដែលពាក់ព័ន្ធទៅនៃទស្សនវិជ្ជាផងគឺពិធីស្មឹងស្មាតហើយសមាធិនោះបាទអញ្ចឹងពិធីនេះនៃយ៉ាងម៉េចបាទបានជាចាប់ដើមបានស្គូលហើយចាប់ដើមធ្វើសមាធិទៀតបាទហើយចម្លែកត្រង់បើយើងប្រៀបការពិព្រឹកមិញក្រោយពីរាប់បាតហើយប្រសងទាំង3600ព្រះអង្គហ្នឹងនិមន្តចូលក្នុងទៅបានស្គូលដែរ